កោតោតោហើយអូជាប់ឡាយតិចខ្លះជាប់ឡាយតិចចាំតិចជាប់ឡាយតិចចាំតិចចាំតិចបាទប្រិមត្តទូរទស្សន៍ជូនបាទគឺប៉ះជាមួយម៉ូតូនឹងម៉ូតូតាមដងបាទចំណងចំណងប៉ះដៃចូលគ្នាឲ្យគាត់អត់ប្រាក់មួយសុខភាពបងប្អូនប្រិមត្តយើងបងកែ4សុំឡាន81បងតាមតោទៀតបងកែ4សុំឡាន81បងបាទប្រិមត្តនេះម៉ូតូរបស់គាត់បងប្អូនយើងណាគឺពាក់សារលេខស្វាយរៀងមួយកា72 17បាទប្រិមត្តទូរទស្សន៍ឥឡូវនេះបងប្រុសដែលជាអ្នកបើកបងម៉ូតូនេះគឺរងរបួសយ៉ាងដំណំដាច់មុខដាច់មាត់និងដាច់ស្មាតែម្ដងបាទគឺនៅកណ្ដាលក្រុងស្វាយរៀងតែម្ដងនេះមិនដឹងភូមិអីឃុំអីទេបងនេះភូមិអីឃុំអីបងយើងនេះភូមិរោងម្លាយភូមិអីបងខាងនេះរោងម្លាយអូនអូនអូននេះភូមិយើងភូមិអីភូមិរោងម្លាយភូមិអីណាណាភូមិរោងម្លាយសង្កាត់ស្វាយរៀងបាទប្រិមត្តទូរទស្សន៍បាទភូមិរោងម្លាយសង្កាត់ស្វាយរៀងក្រុងនិងខេត្តស្វាយរៀងតែម្ដងឥឡូវរលំយកគាត់ដាក់ខាងសិនបាទយកគាត់ដាក់ខាងសិនបងប្អូនប្រិមត្តទូរទស្សន៍យើងនេះរលំមកដល់ហើយបងប្អូនបាទបាទប្រិមត្តឥឡូវឃ្លៀងមកដល់បណ្ដោយដល់ឃ្លៀងមកដល់តែម្ដងបងប្អូនឥឡូវនិយាយសិនបាទចូលទូរស័ព្ទទីតាំងកាត់ថាភូមិរោងម្លាយសង្កាត់ស្វាយរៀងក្រុងនិងខេត្តស្វាយរៀងតែម្ដងបាទគឺកាត់ឲ្យគ្រប់ថ្នាក់ចរាចរណ៍នេះគឺប៉ះតែដៃចង្កូតគ្នានោះទេបាទប៉ុន្តែមិនភាគីម្ខាងទៀតហ្នឹងបានបើករត់គេខ្លួនបាត់សំណៅបាត់ទៅហើយបាទបើករត់គេខ្លួនបាត់សំណៅបាត់ទៅហើយឡានប៉ែតមកបងហៅឡានប៉ែតមកឲ្យបាទឥឡូវនេះក្រុមការងារកំពុងតាក់ទងឡានប៉ែតបងប្អូនយើងក្រុមការងារកំពុងតាក់ទងឡានប៉ែតដើម្បីដឹកគាត់យកទៅសង្គ្រោះតាមនៅមន្ទីរពេទ្យខេត្តបាទប្រិមត្តទូរទស្សន៍បាទទីតាំងកើតហេតុថាលើបន្តោចលេខប្រមាណទេអានេះបាទប្រិមត្តយើងណាបាទ114បងលេខ114បាទភូមិរោងម្លាយសង្កាត់ស្វាយរៀងក្រុងនិងខេត្តស្វាយរៀងតាមដងគឺនៅកណ្ដាលក្រុងតែម្ដងបាទມັນជាធន់ធ្ងរប្រមាណទេបងប្អូនប្រិមត្តគាត់ថារបួសដំណំតែម្ដងដាច់ដៃដាច់ជើងដាច់មុខដាច់មាត់តែម្ដងហើយកាក់មួយគឺស្មាក់ចរាចរណ៍ដែរគឺប៉ះគ្នាមកវិញម៉ូតូនិងម៉ូតូតាប៉ុណ្ណោះបាទរវាងម៉ូតូនិងម៉ូតូសងសាយបែបជាតាក់ដៃចង្កូតបងប្អូនយើងបែបជាតាក់ដៃចង្កូតឥឡូវមេឃឃ្លៀងទៀតបងប្អូនយើងមេឃឃ្លៀងទៀតបាទហ្នឹងมันជាធំដុំមួយប្រមាណដែរនោះទេបាទប្រិមត្តនៅតិចបន្តិចបន្តួចតែប៉ុណ្ណោះប៉ុន្តែដោយសារតែបងប្រុសម្នាក់ហ្នឹងគាត់អត់ប្រាក់មួយសុវត្ថិភាពអញ្ចឹងបានគេឲ្យយើងគោរពច្បាប់ចរាចរណ៍ហ្នឹងមូលហេតុអីបាទការពារយើងដួលយើងអីហ្នឹងទៅវាបានមួកហ្នឹងវាការពារផ្នែកក្បាលរបស់យើងដែរបងប្អូនប្រិមត្តណាការពារក្បាលរបស់យើងដែរហើយបើយើងធ្វើដំណើរតាមយានម៉ូតូហើយមិនបាទមិនពាក់មួកសុវត្ថិភាពមិនគោរពច្បាប់វាងាយនឹងមានបញ្ហាគ្រោះថ្នាក់ចរាចរណ៍ដូចករណីនេះអញ្ចឹងជាដើមបាទបងប្អូនប្រិមត្តណាឥឡូវមិនដឹងថាត្រូវការឡានប៉ែតឬក៏យ៉ាងម៉េចទេមើលទៅដូចជាមិនធ្ងន់ធ្ងរទេគឺរបួសយ៉ាងដំណំតែប៉ុណ្ណោះបាទបងប្អូនប្រិមត្តទូរទស្សន៍ជនបាទទីតាំងកើតហេតុស្ថិតនៅភូមិរោងបន្លាយសង្កាត់ស្វាយរៀង
ក្រុងស្វាយរៀងតែម្ដងបាទប្រិមត្តណាបាទនៅគឺនៅខាងកើតសួនតរីប្រហែលជា200ម៉ែត្រទេបាទប្រិមត្តទូរទស្សន៍ជនណាបាទបងប្អូនយើងជួយចែកចម្លែកទាំងអស់គ្នាដើម្បីឲ្យបងប្អូនយើងតាមកំពុងប្រើប្រាស់យានជំនិះគ្រប់ប្រភេទនាពេលបច្ចុប្បន្ននេះឲ្យដើម្បីឲ្យមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់កុំឲ្យមានហេតុការណ៍ណាមួយកើតឡើងចំពោះបងប្អូនប្រិមត្តយើងណាបាទប៉ុន្តែទោះយ៉ាងណាបងប្រុសក៏ត្រូវតែប៉ែតតែលៀងរបួសលៀងអីដាច់ស្មាដាច់អីគួសមដែរបងប្អូនយើងណាដាច់ស្មាដាច់អីគួសមដែរអញ្ចឹងបើទៅប៉ែតទៅប៉ែតគេលៀងរបួសលៀងអីគេចាក់ថ្នាំគេឲ្យថ្នាំលេបថ្នាំអីទៅវាឆាប់ជាអញ្ចឹងណាបងប្អូនប្រិមត្តទូរទស្សន៍ជនបាទសូមអញ្ជើញផងដែរករណីគ្រោះថ្នាក់ចរាចរណ៍នេះដែរគឺតែកដៃចង្កូតគ្នានោះទេបាទប្រិមត្តតែកដៃចង្កូតគ្នាទេប៉ុន្តែមិនដឹងថាជីករបៀបម៉េចទៅទៅបណ្ដាលឲ្យប៉ះដៃចង្កូតគ្នាហើយបានបណ្ដាលឲ្យបងប្រុសអ្នកនេះដួលបាទរងរបួសដាច់មុខដាច់មាត់យ៉ាងដំណំតែម្ដងបាទទីតាំងកាត់ហេតុស្ថិតនៅលើបណ្ដោយផ្លូវ114បាទ114ភូមិរោងបន្លែសង្កាត់ស្វាយរៀងក្រុងស្វាយរៀងតែម្ដងបងប្អូនប្រិមត្តពួកបងប្អូនយើងណាបាទឥឡូវនេះបានបងប្អូនជាប្រវត្តិគាត់ជួយយកប្រេងកាឡារិតដើម្បីកំឲ្យហើមសាច់កំក៏ដូចជាកំឲ្យឈឺក៏តែទោះយ៉ាងណាក៏នៅតែឈឺដែរបាទដួលដាច់មុខដាច់មាត់តែប៉ុណ្ណេះគឺដឹងតែឈឺនឹងក្រមអីខ្លះហើយអញ្ចឹងឲ្យសំណូមពរឲ្យបងប្រុសគាត់ទៅប៉ែតទៅដើម្បីលៀងរបួសចាក់ថ្នាំក្រមចាក់ថ្នាំអីបាទມັນជាធ្ងន់ហើយប្រហែលទេបងប្អូនប្រិមិត្តប៉ុន្តែបាទយើងផ្សាយនេះដើម្បីចែកចម្លែកព័ត៌មានឲ្យបងប្អូនប្រិមិត្តយើងមានការប្រុងប្រយ័ត្នក៏ដូចជាចូលរួមគ្រប់ច្បាប់ចរាចរណ៍បាទឲ្យបានគោះទាំងអស់គ្នាតែប៉ុណ្ណោះបាទហើយបងប្រុសដូចខ្ញុំប្រាប់ហ្នឹងបើសិនជាគាត់ប្រាក់មួកសុវត្ថិភាពមិនជាអីប្រហែលទេដាច់ដៃដែលជើងបន្តិចទួតលៀបតែប្រេងកាឡាជាបាត់តែប៉ុន្តែនេះគាត់អត់ពាក់មួកទេបាទគឺគាត់ជិះក្បាលតែទេតែម្ដងបងប្អូនយើងបាទបងប្អូនឃើញហើយលឺហើយបាទពីមួយថ្ងៃទៅមួយថ្ងៃគឺសម្បូរណាករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺសម្បូរមែនទែនតែម្ដងបាទថ្ងៃមិនក្រោមពី2ទៅ3ករណីទេអញ្ចឹងបងប្អូនយើងចូលរួមគោរពច្បាប់ទាំងអស់គ្នាណាបើកបោះចេះយកយល់អធិស្ឋានគ្នាទៅវិញទៅមកបើកបោះកបាក់លឿនបាទឡើងឡានប៉ែតមកដល់ល្មមបាទឡានប៉ែតមកដល់គឺត្រូវឲ្យគាត់ទៅប៉ែតទៅទុកម៉ូតូនៅកន្លែងហ្នឹងឲ្យសមាជិកយកទៅបោះខែសាទុកបដាសានសិនណាគាត់របួសចាំដំណំដែរចឹងគាត់តែយកគាត់ទៅលៀងរបួសចាក់ឆ្នាំចាក់អីអញ្ចឹងទៅបាទឡើងនៅទីរួមខេត្តបាទយើងបាទកំពុងតែភ្លៀងបងប្អូនប្រិមត្តបាទកំពុងតែភ្លៀងតែម្ដងបាទតែខ្ញុំ live នេះគ្រប់ជ្រប់ក្រោមមិនសម្ញាតផ្ទះរបស់បងប្អូនជាប្រវត្តនៅទីក្រុងស្វាយរៀងនេះតែម្ដងបាទអរគុណដល់ប្រជាជនទទួលបន្ទាន់របស់មន្ទីរពេទ្យបង្អែកខេត្តស្វាយរៀងហើយក៏អរគុណដល់ក្រុមការងារព័ត៌មានដែលនៅពេលដែលមានបងប្អូនប្រជាពលរដ្ឋជួបគ្រោះថ្នាក់ចរាចរណ៍គឺលះហាស់បាទគឺអ្នកដែលមកផ្សាយតគឺផ្សាយតទៅអ្នកដែលមិនបានមកផ្សាយតគឺចាំតាក់តងសមាជិកក្នុងឡានប៉ែតបាទនេះមិនអញ្ចឹងខ្ញុំបោះដៃទៅក្រុមការងារក្រុមការងារគាត់ដែលមិនបានមកគឺគាត់តាក់តងឡានប៉ែតបាទដើម្បីដឹកជនគ្រោះយកទៅជំនួសឬក៏លៀងរបួសនៅមន្ទីរពេទ្យអីអញ្ចឹងទៅតែបងប្អូនប្រិមត្តនេះហើយព័ត៌មានអ្នកព័ត៌មានគឺមានអីទេបំរើតែសង្គមតែប៉ុណ្ណោះតែបងប្អូនខ្លះគឺបំរើសង្គមអត់មានប្រាក់ខែទីក៏ខំដែរបាទតែធ្វើម៉េចបងប្អូនប្រិមត្តយើងបើវិស័យយើងឆ្លងវិស័យហ្នឹងបាទទោះបីថាអត់មានប្រាក់ខែក៏យើងធ្វើដែរបាទជួនកាលពេលខ្លះក៏មាន
បងប្អូនជាប្រវត្តិខ្លះគាត់អាណិតខ្លាំងឧបត្ថម្ភអីពេញតិចជួយចឹងទៅណាគាត់ឧបត្ថម្ភអូអីជួយចឹងទៅបាទហើយពេលខ្លះក៏មាន sponsor ស្ពនអីចឹងទៅបាទបានតិចជួយចឹងគ្រាន់ព្រោះបានចាក់សាំងអាចយកព័ត៌មានហូបកាហ្វេកាធាវអីម្ដងម្កាលហើយតើมันអត់ទេបងប្អូនព្រមណាហ្នឹងហើយมันអត់ទេអញ្ចឹងយើងគាត់ថាជាការចូលរួមចំណែកមួយនៅក្នុងសង្គមណាបាទហើយបាត់តែពួកខ្ញុំមិនមានប្រាក់ខែហូបក៏ប៉ុតមែនប៉ុន្តែយើងចង់ជួយដល់សង្គមដើម្បីនៅពេលដែលវិជាប្រវត្តិរបស់យើងជួបបញ្ហាអីផ្សេងៗជួបទុកបំផាក់ផ្សេងៗដូចជាការអំលោភពានដីភ្លីដូចជាព័ត៌មានអីផ្សេងៗអញ្ចឹងទៅរងទីរយុទ្ធធរណាចាំអូចាទៅទៅចឹងយើងជួយតាមជួយទៅដើម្បីឲ្យឆ្នាក់ដំណំលោកបានឃើញបានដឹងណាថាការដោះស្រាយមិនសមហេតុមិនសមផលអញ្ចឹងជាប្រវត្តិខ្លះក៏ជួបទុកលំបាកដោយសារតែគាត់គ្មានខ្សែគ្មានអីអញ្ចឹងទៅត្រូវអ្នកមានលុយមានអំណាចលោកអំពីអញ្ចឹងទៅបាទនេះហើយយើងពេលយើងផ្សាយទៅបាទឆ្នាក់ដំណំលោកបានឃើញទៅលោករដ្ឋអំណាចស្រាយជូនបងប្អូនជាប្រវត្តិយើងតែប៉ុណ្្នឹងទេណាបងប្អូនប្រិមិត្តទូរទស្សន៍ជនបាទឥឡូវនេះបងប្រុសរាជាជនរងគ្រោះគឺត្រូវបានប្រជាជនសង្គ្រោះរបស់មន្ទីរពេទ្យខេត្តដាក់យកទៅសង្គ្រោះទៅលៀងលបួននៅមន្ទីរពេទ្យដោយឡែកម៉ូតូត្រូវបានក្រុមគ្រួសាររបស់គាត់នេះយកទៅផ្ទះតែម្ដងបងប្អូនប្រិមិត្តណាបាទទីតាំងកាត់ហេតុបាត់ដំភូមិរោងបន្លែសង្កាត់ស្វារៀងក្រុងនិងខេត្តស្វារៀងតែម្ដងបាទប្រិមិត្តទូរទស្សន៍ជនយើងបាទព្រឹកព្រឹកមិញហ្នឹងប្រជាជនបែនដាក់សាច់ថ្មបាទគាត់បុកជាមួយនឹងជាប់បងជាប់ជាប់បន្លែបងបាទរជនបានដឹកសាច់ថ្មគាត់បុកជាមួយរជនអៅផាតបាទបុកជាមួយរជនអៅផាតដូចហើយរត់រុញរជនអៅផាតមកបុកជាមួយរជនដឹកទឹកហាយថិចបាទមកគ្រឿងទៀតបាទអញ្ចឹងបានរជនអៅផាតហ្នឹងគឺរងការខូចខាតទាំងមុខទាំងក្រោយតែម្ដងហើយដៃដៃឡែកការសងសំណងនោះខ្ញុំមិនដឹងថាអាយ៉ាងម៉េចចាំមកទេបងប្អូនប្រិមិត្តបាទសូមថាបងប្អូនសមាជិកគាត់នឹងធ្វើការមកវិញរកយុទ្ធធរជូនជនរងគ្រោះបាទឬក៏ជនបង្កអីចឹងទៅដោះស្រាយសំហេតុសំផលទៅបងប្អូនប្រិមិត្តយើងណាបាទប្រិមិត្តឥឡូវតែថាភ្លៀងខ្លាំងចឹងខ្ញុំបាទប្រសុំបាត់បាទបញ្ចប់នឹងការផ្សាយតព្រមតាប៉ុណ្ណេះសិនបាទរកការអត្តបាយទៅបើសិនជាមានការលើលោកខ្វះខាតឬមិនចាំអក្ការប្រទតតការណាក្តីក៏សូមប្រិមិត្តខន្តីអភ័យទោសដល់រូបខ្ញុំបាទច័ន្ទផូលីដែលជាភ្នាក់ងាររាយការណ៍ព័ត៌មានប្រចាំអង្គភាពតាមព័ត៌មានមេគង្គយូប្រចាំខេត្តស្វាយរៀងនេះផងដែរបាទនៅថ្ងៃនេះដែរខ្ញុំបាទច័ន្ទផូលីសូមសេចក្តីស្វាគមន៍ពីភូមិរោងបន្លែសង្កាត់ស្វាយរៀងក្រុងខេត្តស្វាយរៀងសូមអរគុណនិងសូមគោរពលាបងប្អូន